ta dương đó châu đó sẽ rừng dương tịch ở phía pon từ năng ở vậy để pu trong vậyนั้นคือpu trong vậyปีกรมบาลตัวในอังกฤษพรีเมียร์ลีกเคยท่าการประกวดไปเจอในกรมการบาลตัวอังกฤษพรีเมียร์ลีกสัปดาห์ตีมาภัยบุญมีนกรมจักมีนกรมคลาจันมีนกรมคลาชเนี่ยไอ้กรมคลาติสมาให้ไปได้ปูจ่องยี่มุนเกนั่นคือเชลซีแมนเตนตื้อปูจ่าบอลเชลซีทองท่าคลับบ้านจำนายลุยอย่างชราญสนสักสนทบดับใบติงกลาโกให้สำหรับการจ่ายโดยชราญดับใบติงกลาโกโจลสู่แต่ละตะพอได้เชลซีบันบอลลุยในโครงการติงกลาโกโจนี่สู่แต่ละตะพอด้วยอย่างไปได้เชลซีหลุมปึงตกได้เต้อะไรนี่เราจะปีปโตปาราเจจันกรมสายตนทนละตะพอลมวยโซนเชลซีเวียสรัตแต่เฟื่อเอาบันในท่าเมื่อลัดมวยจำนวนธนาลิเชลซีนั่นมันเวียรัตแต่เฟื่อเอาอารมณ์เนี่ยความโตหรือก็แค่ให้ตาตุ่มนกจัดปีประเทศคลับคือลบทอดโบเลยนี่คือกันแต่บันในท่ามันเซอร์เป็นจัดจำพวกกลุ่มวักปัจจุบันคือโลกระหามพอเธอกระหามพอเธอนี่ก็ดักนอมอันใหญ่บันทาวีมันตัวบันมวยชนะได้มาจับตังปีเชลซีบันประกาศใจเพลิงในจุดในโลกโทมัสเชลก็ปันตายจับตังปีตายตังโลกระหามพอเธอเอาคลายจากกลุ่มวักเป็นเส้นมาตัวลงปัจจุบันโลกระหามพอเธอบันจำนายเลยประมาณในขนมกาติงกลาโกบายุนสรบเมาคือประมวย160 มวยเลียนได้เชลซีบันติงกลาโกผมไปเนี่ยโจลอันนี้ยังรบตังปีเบนชิเวลตังปีมาคูกูริลาตังปีมีกาโลมูดริกตังปีอินโซฟอร์นันเดสตังปีไซกาเปียบาดิซิลจังบานในท่าเชลซีนั่นคือจิตคลับได้ใจลุยชราญจริงๆในขนมจำนำคลับทอมเตียงปรามระบอังกฤษปันไตแล้วแต่พอได้เชลซีตัวตูบานบอกว่านั่นคือวินเลิกบานในแต่เบียมันโดยเอาไปได้รวมเปิงตุกอะไรนี่สมบัยแต่ท็อป4บานในแต่กับไอ้เลยในยูฟ่าแชมเปี้ยนส์ลีกก็เชลซีทัดในขนมเพียบสรบปิดสรบเปิลมวยได้เหมือนต้นเทเนียบานท่าอาจแต่ดามยกไอ้แชมเปี้ยนบานได้บัดจำสมัยแต่ชนะเปียนFA คัพหรือก็พรีเมียร์ลีกหรือก็ยูฟ่าแชมเปี้ยนส์ลีกคือมันบานเต้มันไปสมัยแต่ดาวเปย์ทางบ้านมันบานเต้สำคัญคือกำลงเปย์นี่กระหามพอเธอคือเตยเฟิร์มดักนอมเชลซีเอาอยู่แต่กับไอ้แชมเปี้ยนลีกหรือการกลายเซนเตอร์บ้านไหนพวกคลับบ้านจำนายลุยหลังชนะอย่างเจราญแมนเตนบ้างเจราญนั่นคือเจราญมหาศาลบ้างเจราญเจียงแมนตีได้ทลบใจลุยกับลงเปย์ใบบุญชนะติดวิจัยนั่นคือใจสบายมาบาเชลซีสู้แต่เชลซีลูกกีฬาโกมันบ้าน60 เหรียญเชียงนี่นะน้องการลูกกีฬาโกเจนปนใต้จำนายดาวเตอร์ปุ่มมวยได้60 มวยเหรียญสำหรับการติงกีฬาโกผมไปเนี่ยโจแต่เราแต่พออะไรนั่นคือบ้าในจากการแต่ยับเตยมองสถานเพียบเชลซีวิมันเป็นถ้ารอลคลับเอาแต่เมียนลุยเจริญติงกีฬาโกโจวิมันประกอบทักคลับเลยรอที่ผู้ทอมาได้อุทอราดุจโนจนนลูกโทมาทักเชลจังทักเชลกดติงได้แต่ก่อนขนมกดติงมือขนมกลมรัดบานในทวีมันเลิกไปให้กวีมันกราวไปบานในแต่กดติงคือขนมกลมรัดมัดชุ่มสู้แต่ทักเชลกดดักนอมรอบายสิมปูจะซ้ายกดดักนอมชินะแชมเปี้ยนส์ลีกมันไม่ใช่เรื่องธรรมดาด้วยนะก็ได้สมัยบอกครูบอกในมือคือแต่จังชินะแชมเปี้ยนส์ลีกจริงชินะเล็กจะมวยหนึ่งคลับเล็กเชลซีคลับชินะหายก็ปันใต้เชลซีอาจมาในทักเชลกดจุยไอเชลซีชนะยูฟ่าแชมเปี้ยนส์ลีกจังสู้แต่เพียบโจกใจนั่งสู้แต่ครูบอกเราเตะทิศเฟอร์มาไปกดเลยโดยเป๊ปกาเดโยลาจังกดจ่ายไปประมาณฉะนั้นจะมวยแมนทีให้กดจ่ายเลยประมาณ100 เหรียญเอาไปติงกีฬาโกแต่ในแต่มันตอนโจกใจติดจะมวยแมนทีได้สายกดมันตอนเอาแมนทีชนะยูฟ่าแชมเปี้ยนส์ลีกFA คัพชนะหายพรีเมียร์ลีกชนะหายแต่แชมเปี้ยนส์ลีกเนี่ยในแต่นักมวยที่ได้แมนทีมตัวชนะจังมันปูใหญ่ท่าแป๊บคือก้อนมันตอนโจกใจไปเลยได้จะมวยแมนทีบัตรไปจะแมนทีจ่ายเลยรอบ100 เหรียญกันเราแต่บัตรเอาเชลซีเนี่ยวิรัตใต้ติมาติดก่อนการดักนำระบบโทมาทักเชลอยู่ตักปูติก่อนการดักนำระบบโทมาทักเชลจังประมาณประคูโจบคนนี้ประเทศคลับทำไมลูกทอดโบลีนึงใบเจียบันชบกอดเพลียมมองไอ้สถานเพียบปัจจุบันสู้แต่สรองบานนี่ออดบานที่คือออดบานซอกมองนั่งให้คือเชียร์ไปฮะกีฬาโกทำไมมอสต์กีฬาโกได้มีหลายคลุนไทยให้โยมมิกโจเคลียร์มวยกีฬาโกจ้าประมาณนี้แต่สะพานท่าเพียบเล่นคือเนยแต่มันประสาทได้ปัจจุบันโดยการเตะโจประบุโจจิโยจะเจนแต่โจโรมวยอาร์เซนอล
mà theo cô và sĩ còn miền P về liền tích túi này không cả lên ở dưới ở đây tới cứ cô đại được cả chan tiệt bao lục cả ham phật thôi cứ quật bạn này đã quật chủng run quật phật khơi từ lực là cô không mày mong khi còn chấp làm tình vậy còn vô Enzo Fernandez tình mau pi màn pi Benfica ấy mà rồi mà pay liên chiến có thiên tinh nhá có thiên tinh nhá có thiên tinh mau mi cả lô mô trích ấy đang chất sập liên ba đi zil trong màn này ta con là tru tập ở mát buôn pram nè nâng bay rồi liên chiến bắt đấy nâng hay là tập phò lấy mà vậy Chelsea sân lên đi tìm anh lấy sân trong chấm nát thị đọc Chelsea cái đòi bị chụp lại chơi tranh sân thôn mũi sồn còn lông BK và cú Premier League sắp ra tìm một phay buồn trong màn đã về chỉ Paul kháng lấy rong chạm mơ cùng lông pe này và thiên club cứ mình toan a cắt đây mình toan mà này thằng mình toan sắp ra chất bản chốt lục Thomas bản chốt lục Graham Potter đây còn phải pu chư tha giang du một pot chọc ở đời ca này pu cái thằng anh cốt bọc Graham Potter cứ giang du một pot cứ chọc ở đời ca này một chấm ư vì mà này thằng Việt đôi chị ông mình này tới chấm này PLU thì thế Chelsea chỉ club để chạy lùi và thiên club tới cả phiệp chụp chạy tới cả Crom đã thật được nông cái hai thà than ở phiệp mũi lại lò bờ giải chỉ bây giờ cứ cô đại bảo cái cứ lên Champions League ở đây cả cái rồi cho person mà Chelsea áp mình cái lên Champions League số thà thiên club ai chứ ai chỉ để xa tục Graham Potter to từ thiệt bản đấy pu cái mình này pu hiên tê thành chân mong pu hiên tê thành chân mong hồi Chelsea ngày Park Dortmund nơi Champions League tranh Dortmund tiết trường tìm mùi tranh Dortmund mùi sồn tranh Dortmund mùi sâu nơi Champions League việc đọc ở mùi crom trường tìm mùi ấy mà tranh sai tầm thon tiết nơi Premier League tiết mùi sồn tiết trong màn pu mơ tên sàn việc bỏ Chelsea với can tập bạ tư can tập giáp pi mà bạc cút năng việc mình không có AP bong bong mùi hai tàu vật tầm bông biệt rơi việc bên tàu còn lại Chelsea việc bên tàu kêu Chelsea này cứ tàu vật tầm bông bóng Lucas Levin Vito tại sao ta cho Arsenal mấy đại pu này Arsenal cái chập đam cài prai đó cái chập đam cài prai bên nhảy phân việc đây cái chập đam cài prai bên nhảy Martin Hunter ở lại nước Arsenal cái chập đam mà cày pi para chay tranh men thi mu bay tôi lưng mui ngayประกูនៅវិឡាផាកទឹកដីរបស់ Aston Villa Arsenal យកឈ្នះធ្វើឲ្យអារម្មណ៍អ្នកគ្រប់គ្រងអូយបានន័យថាវា amazing ហ្មងវាអស្ចារ្យវាពុះ control ការប្រកួតនៅវិឡាផាកទឹកដីរបស់ Aston Villa ថ្ងៃហ្នឹង Arsenal យកឈ្នះក្រុម Barton Aston នៅលទ្ធផលដូចជា 4-2 យើងឃើញថា2គ្រាប់ចុងក្រោយគឺញាក់សាច់មក2គ្រាប់ចុងក្រោយហើយនេះរកគ្នាតែទៅប៊ូលីចូលជីញ៉ូថាបូចូលជីញ៉ូគាត់ចាក់ចេញពី Stamford Bridge ពី Chelsea មកចូលរួមឯ Arsenal 3ប្រកួតស្មើ2ចាញ់1ពលគឺអត់ទាន់យករកជ័យជំនះឲ្យ Arsenal បានទេក៏ប៉ុន្តែថ្ងៃប៉ះមួយ Aston Villa នេះបានន័យថាគ្រាប់បាល់ទី3ដែល Arsenal នាំមកទៅលើ Aston ហ្នឹងគឺជាគ្រាប់បាល់ដែលកើតឡើងពីចូលជីញ៉ូហ្នឹងហើយចូលជីញ៉ូហ្នឹងគឺជាអ្នកសុទ្ធបាល់នឹងបុករបាល់ទីហើយឡងមកប៉ះក្បាលហ្គោលនេះមកប៉ះក្បាលអ្នកចាំទីរបស់ Aston នេះចូលទីនេះបាល់នឹងគឺបាល់ on goal ក៏ប៉ុន្តែបានន័យថាគោលដៅបានន័យថាហេតុផលដែលនាំឲ្យមានបាល់គ្រាប់ទី3របស់ Arsenal ចូលហ្នឹងគឺកើតឡើងពីចូលជីញ៉ូអ្នកសុទ្ធហ្នឹងហើយគ្រាប់ទី4ហ្នឹងគឺបាល់ content Gabriel Martinelli ឡើងដាច់ហ្គោលនេះហ្នឹងថ្ងៃហ្នឹងមិនហ្គោលឡើងតែតអាធុនថ្ងៃហ្នឹងហ្គោលរបស់ Aston Emiliano Martinez មិនឡើងតែមិនខ្វែងចេះនិយាយថាអ្នកចាំទីស្រោមដៃមាសគីឡូ World Cup Emiliano Martinez ហេតុអីក៏មិនអាចជួយឲ្យ Aston ឈ្នះ Arsenal បានក៏មិនអាចរក្សា clean sheet បានវាមិនអញ្ចឹងទេអានេះវាពាក់ព័ន្ធទៅនឹងគេហៅថាទម្រង់លេងវាពាក់ព័ន្ធទៅនឹងក្រុមទាំងមូលហ្នឹងមួយឥឡូវឧទាហរណ៍ថាកីឡាករលេងអកើតល្អតាកូនមួយស៊ូតាកូនទប់ជាប់ឯងទប់ជាប់លុះត្រាណាដោយស្ថានភាពដូច Man U យប់មិនអញ្ចឹងអាហ្នឹងបានកូនទប់បានខ្សែការពារគេមានការយល់គ្នា
ខ្សែការពារគេបិទបំរើគេដេញគេហៅថាការយល់គ្នាការលេងជាក្រុមស្មារតីជាឆន្ទៈរួមអាហ្នឹងបានហ្គោលបានអ្នកចាំទីហ្នឹងគឺរក្សា clean sheet បានជួយក្រុមបានចោះបើដូច Aston Villa ខ្សែការពារក៏ជ្រាយហើយប៉ះមួយនឹងក្រុមដែលមានគេហៅថាខ្សែយុទ្ធល្អច្រើនដូច Arsenal ទាំងបំរើទាំងប្រយុទ្ធយើងឃើញទេអាឆ្វេងប៊ូកាយ៉ូសាកាអាស្ដាមពីណាកាព្រីអែលម៉ាតេនេលីកណ្ដាលអេវើតអិនកេធៀហើយបំរើម៉ាទីនអូឌីហ្គាតជូជីញ៉ូក្រានីតឆាកាហើយស៊ូថាឲ្យអ្នកចាំទីនេះដូចអេម៉ាលីណូម៉ាទីណេស៊ូថាទៅទប់ជាប់អត់ផេងសុធីស៊ូទប់ជាប់ឯងទប់អត់ជាប់ទេកុំថាឡើយឪហ្គូនឪ World Cup ប៉ុណ្ណាក៏ទប់មិនជាប់ដែរហើយប៉ុណ្ណឹងវាមិនអាក្រក់មើលពេកទេសម្រាប់ Aston លទ្ធផលចាញ់ 4-2 វាមិនអាក្រក់មើលពេកទេប៉ុន្តែរឿងដែលពូហ៊ូចិត្តថ្ងៃ Aston ប៉ះ Arsenal គ្រាប់ទី2ដែល Aston សុទ្ធចូលដោយខ្សែបំរើស្លាប់សញ្ជាតិប្រេស៊ីល Philippe Coutinho គ្នាពងអាល្អអាធនពេលហ្នឹង Philippe Coutinho ល្អណាពេលហ្នឹងគឺពងអាបានន័យថាពងអាប្រឹងលេងហ្មងដោយសារ Philippe Coutinho អត់សូវមានពេលវេលាលេងទេឲ្យ Aston Villa ហើយរាប់ចាប់តាំងពីប្រធានក្លឹប Aston បញ្ចប់ប្រកាសចែកផ្លូវគ្នាជាមួយនឹង Steven Gerrard ហើយតែងតាំងលោក Unai Emery មកវាធ្វើឲ្យពេលវេលារបស់ Philippe Coutinho នេះគឺកាន់តែតិចមែនទែននៅក្នុងការលេង11អ្នកដំបូងតែថ្ងៃប៉ះមួយ Arsenal នេះលោក Unai Emery បានផ្ដល់ឱកាសឲ្យ Philippe Coutinho លេង11អ្នកស្រាប់តែគ្នាលេងអត់ទេពូសរសើរទៅ Philippe Coutinho គាត់លេងល្អសំខាន់គាត់បានសុទ្ធគ្រាប់ទី2នាំមកឲ្យ Aston ទៅលើ Arsenal គាត់លេងបាន60នាទីលេងដូរគាត់ចេញគ្រាន់តែ Aston ដូរ Philippe Coutinho ចេញភ្លាមអ្វីស្ថានភាពចាប់បានប្រែប្រួលហើយណាចាប់បានប្រែប្រួលហើយប៊ូកាយ៉ូសាកាសុទ្ធគ្រាប់បាល់ទី2របស់ Arsenal តាមស្មើពឹបភ្លឹបអាហ្នឹង 2-2 ហើយ 2-2 បន្ទាប់មករំលងបានប្រហែលជា10នាទីក្រោយមកជូជីញ៉ូអ្នកបកោតអាកាសមិនសុទ្ធបាល់ទៅប៉ះរបាទីប៉ះឲ្យមិនលងមកបុកក្បាលអ៊ីម៉ាលីណូម៉ាទីណេចូលបាល់ហ្នឹងបាល់ on goal ប៉ុន្តែគ្រាប់ទី3នោះគឺកាលឡើងពីខ្សែបំរើសញ្ជាតិអ៊ីតាលីជូជីញ៉ូនោះឯងរហូតដល់ម៉ោងបន្ថែម90បូកណាបានការព្រីអែលម៉ាតេនេលីនេះដូរចូលមកនេះអាបាល់ដាច់មាត់ចុងក្រោយបាល់ខនរបស់ Aston លើកនេះសូម្បីតែអ៊ីម៉ាលីណូម៉ាទីណេក៏ឡើងទៅជួយតែតនេះឡើងទាំងអស់គឺលែងខ្វល់ហើយពេលហ្នឹង Aston លែងខ្វល់ហើយលែងគិតហើយសូបីតែ Gone ក៏ធ្វើឡើងតែជួយតែតដែរដល់ពេលមានបានតែតឯណាអ៊ីម៉ាលីណូម៉ាទីណេបាល់ content មកវិញមានអីទៀតមានមកទាន់ឯណាអេម៉ាលីណូដឹកបាល់មកតឯងបងបាល់នឹងយកកដោសុទ្ធក៏បានដែរយកកដោសុទ្ធក៏ចូលដែរអេម៉ាលីណូទីបើកដៃហីចូលមានអី easy ហ្នឹងអស់លេងហី 4-2 អូយអារម្មណ៍របស់អ្នកគ្រប់ត្រូល Arsenal ដូចលើកពៀនអញ្ចឹងហើយសូម្បីតែលោក Miguel Arteta គ្រូបង្វឹករបស់ Arsenal ក៏គាត់សប្បាយចិត្តចូលការរំពឹងវាគិតថាបាល់2ស្មើធម្មតាក្រុមម្ចាស់ផ្ទះគេបិទអីគេធ្វើតែការពារគេហៅថាទម្រង់ឡានក្រុងប៉ុន្តែ Arsenal អត់ទេ Arsenal នៅតែព្យាយាមបង Arsenal នៅតែជឿជាក់ថាក្រុមរបស់គាត់ក្រុមរបស់ Arteta គឺនឹងធ្វើបានបងគឺនឹងធ្វើបានគ្រាប់ទី3មែនដោយអ្វីដែលលោក Miguel Arteta គាត់ប្រាប់មែនសូម្បីតែខ្សែការពារ Alexander Zinchenko ក៏សុទ្ធចូល Zinchenko សុទ្ធគ្រាប់ទី1ហ្នឹងឯងគ្រាប់ទី1ហើយ Zinchenko មកគ្រាប់ចូលជីញ៉ូអ្នកបកកើតឱកាសយកបាល់ on goal ដែលបុកក្បាលអេម៉ាលីណូម៉ាទីណេសនឹងឲ្យចូលប៊ូកាយ៉ូសាកាហើយគ្រាប់ចុងក្រោយនោះគឺកាព្រីអែលនឹងអ្នកសុទ្ធចូលម៉ាតេនេលីអញ្ចឹងបានន័យថា Arsenal គាត់តែឈ្នះAston ភ្លាមអូយដូចលើកពៀនអញ្ចឹងតែ Arsenal ចាំអត់មែនទីមួយទៀតតែមែនទីនេះមកស្មើមួយហ្នឹងគេហ្នឹងមែនទីស្មើមួយមែនទីនេះវាចាយដល់មែនទីស្មើមួយ Nottingham Forest ទៀតនេះវាទៅអញ្ចឹងទៀតគេរំពឹងថាអូ Arsenal ឈ្នះ Aston 4-2 ឥឡូវហ្នឹង Arsenal ឡើងមកកំពូលតារាងលេខ1ហើយ Arsenal នៅសល់មកប្រកួតក្នុងដៃទៀតចំណេញមកប្រកួតទៀតវាឆ្លៀតវាខ្សោពេលដែល Man City នោះតែស្មើទៅទៀតជាមួយនឹង Nottingham Forest ហើយនាំមុខ Nottingham Forest 1-0 ទៀតតែពូគិតដោយពូនិយាយតាំងពីដើមរដូវកាលអញ្ចឹងពូនៅតែជឿជាក់លើ Arsenal អញ្ចឹងពូនៅតែរំពឹងលើ Arsenal លើកពៀនយ៉ាងឆ្នាំហ្នឹងបើទោះបីជា Arsenal អាចនិយាយបានថា3ប្រកួតចុងក្រោយនេះ Arsenal ធ្វើមិនសូវបានល្អក៏ពិតមែនប៉ុន្តែក្រោយពីយកជ័យជំនះទៅលើ Aston ហើយ
Man City ស្មើទៀតអញ្ចឹងបានន័យថា Arsenal នៅតែមានតែហ្មងឥឡូវ Arsenal ឈរកំពូលតារាងលេខ1នៅសល់មកប្រកួតក្នុងដៃ Man City លេខ2ដដែល Man U លេខ3វាបានន័យថាវាស្ថិតនៅក្នុងកម្រិតមួយដែល Arsenal គឺនៅតែមានបេក្ខភាពនៅក្នុងការឈ្នះពានរដូវកាលហ្នឹងហើយឥឡូវក្របខ័ណ្ឌបាល់ទាត់ English Premier League ឈានចូលដល់សប្តាហ៍ទី24បានន័យថាជុំទី2អញ្ចឹងយើងគិតមើលថា38ប្រកួតវាស្មើនឹង38សប្តាហ៍វាទៅបិទរដូវកាលហើយអញ្ចឹងនៅសល់ប្រហែលប្រកួតទៀតឥឡូវ24សប្តាហ៍ហើយ24ប្រកួតនៅសល់14ប្រកួតទៀត14ប្រកួតទៀតបានចប់បានន័យថាបានបិទរដូវកាលនៅអង់គ្លេសតែពូនៅតែរំពឹងនៅតែសង្ឃឹមនៅទៅលើ Arsenal អញ្ចឹង Arsenal ខកខានលើកពាន EPL ឬក៏ English Premier League នេះតាំងពីឆ្នាំ2005ពលគឺតាំងពីជំនាន់លោក Arsene Wenger ដឹកនាំអញ្ចឹងឥឡូវយើងសួរថាតាំងពីជំនាន់ Arsene Wenger មកដល់ឥឡូវប៉ុន្មានឆ្នាំហើយជិត20ឆ្នាំហើយណាជិត20ឆ្នាំហើយដែល Arsenal ខកខានឱកាសនៅក្នុងការឈ្នះពាន English Premier League តែបើ FA Cup មិននិយាយទេ FA Cup Arsenal King ហើយអញ្ចឹងពូគឺនៅតែជឿជាក់អារម្មណ៍មកពូគឺនៅតែជឿជាក់លើ Arsenal នៅក្នុងការឈ្នះពានអញ្ចឹងអូខេអញ្ចឹងយើងស្លេះរឿង Arsenal ប៉ុណ្្នឹងសិន